រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកធ្វើតេស្តកំហាប់សាប៊ូជូនបងប្អូនទាំងអស់គ្នាមើលនេះបងប្អូនសាប៊ូរបស់យើងយើងមានពីរក្លិនពីរពណ៌មានក្លិន Chanel Blue អានេះក្លិន Chanel Blue បងប្អូនក្លិនទឹកអប់របស់ប្រទេសបារាំងក៏អូបណាស់បងប្អូនហើយអានេះ Chanel Coco បងប្អូននេះខ្ញុំមកតេស្តជូនបងប្អូនមើលកំហាប់សាប៊ូរបស់យើងបងប្អូនណាសាប៊ូនេះគឺថាខាប់ល្អពពុះច្រើនមែនតើបងប្អូននេះខ្ញុំចាក់ជូនបងប្អូនមើលនេះបងប្អូនអឺ ក្លាក់ក្លាក់អីនេះហើយនេះចាំមើលបងបងកំហាប់ណែខាប់ល្អបងបងបើនិយាយពីរឿងខាប់វិញលេខ1ឯងបងប្អូនហើយប្រើគឺអត់ចោះទេចុចតែមួយចុចដាក់ស្បែកគឺពពុះច្រើនហ្មងបងប្អូននេះសាច់សាប៊ូយើងណាចឹងបងបងដែលកំពុងតែស្វែងរកសាប៊ូដោះខ្លួនបងបងអាចសាកជាមួយនឹងសាប៊ូខាងអឺខាងយើងបានយើងមានពីរក្លិនពីរពណ៌សម្រាប់បងបងជ្រើសរើសអានេះក្លិនទឹកអប់ Chanel Coco បងប្អូននេះកំហាប់និយាយទៅគឺខាប់ហ្មងបងប្អូនណាបើនិយាយពីខាប់ហ្នឹងគឺខាប់លេខ1បងប្អូននេះមើលអត់មានដាច់ដុំដុំហើយក៏អត់មានរាវក៏ក្លោកដែរគឺខាប់ហ្មងបងប្អូនណាមើលហើយបើនិយាយពីក្លិនវិញហាត់ទៅមានកម្លាំងព្រឹសហ្មងបងប្អូនដោះទៅសម្រះក្អែលបានល្អមែនតើអានេះខ្ញុំចាក់ជូនបងប្អូនមើលបែបនេះបងប្អូនណាអានេះសាច់សាប៊ូរបស់យើងហើយចាំមើលខ្ញុំខ្ញុំសាកជូនបងប្អូនណាខ្ញុំសាកពីខ្ញុំតេស្តពីគុណភាពពពុះបងប្អូននេះគឺស្បែកដល់ខ្លួនផ្ទះបងប្អូនណាក៏មានដែរមែនអត់ស្បែកដល់ខ្លួនណាចាំមើលបងបងខ្ញុំចុចតែមួយចុចទេមួយចុចនេះបងប្អូនអត់ច្រើនទេហើយខ្ញុំដាក់សាប៊ូខ្ញុំដាក់វាឲ្យវាមានទឹកឲ្យសើមស្បៃហ្នឹងអត់មានចុចឲ្យអត់ដាក់ទឹកទេណាកាពិតត្រូវដាក់ទឹកឲ្យចាំចុចសាប៊ូឥឡូវខ្ញុំចុចប៉ុណ្ណឹងហើយបងប្អូនចាំមើលខ្ញុំដោះណានេះដៃខ្ញុំសើមប៉ុណ្ណឹងមកចាំមើលខ្ញុំដោះជូនបងប្អូនមើលបងបងសាប៊ូយើងគឺពពុះច្រើនមែនតើណាអញ្ចឹងបាទខ្ញុំតែងតែនិយាយថាតែមួយចុចទេបងប្អូនតែមួយចុចទេគឺដោះតាំងពីលើដល់ចុងជើងគឺនេះបងប្អូនមើលពពុះហ่ะពពុះច្រើនមែនតើអញ្ចឹងសាប៊ូយើងគឺបងបងយកទៅប្រើអត់ចុះទេបងបងណាឲ្យដោះស្នំស្នំលើស្បែកមកវាជួយអឺកម្ចាត់រាល់បញ្ហាស្នាមអុចអុចខ្មៅនៅលើស្បែកជួយបំបត្តិក្លិនខ្នងអាក្លិនខ្នងសំទោសបងប្អូនក្លិនខ្លួនមុនខ្នងបងប្អូនណាចឹងបងបងដែលកំពុងតែស្វែងរកសាប៊ូដោះខ្លួនឲ្យបងបងពិបាកមែនតើនេះបងបងមើលនេះមើលពពុះហើយពពុះរបស់យើងអត់មានចេញមកឆាប់បែកគ្រាប់បែកអីនេះណាបងប្អូននេះមើលពពុះហើយនិយាយទៅដោះតាំងពីក្បាលដល់ចុងជើងតាមមួយចុចហ្នឹងទេចឹងបងបងយកទៅតែម្ដងប្រើរាប់ខែបងប្អូនណាសាប៊ូយើងគឺពពុះខ្លាំងមែនតើហើយសំខាន់ក្លិនក៏អូបឈ្ងុយហាត់ទៅមានកម្លាំងថ្ងៃនេះរៀងហត់ដែរដង្ហើមនិយាយទៅរៀងដាច់ដាច់ប៉ុន្តែឈ្ងុយបងប្អូនហាត់ទៅមានកម្លាំងព្រឹសខ្ញុំនិយាយមែនតើណាហើយដោះចឹងបងប្អូននេះស្បែកខ្ញុំគឺខ្ញុំអត់ចេះលាបលេលាបអីទេអញ្ចឹងទៅវាស្បែកខ្ញុំពេលនេះស្ងួតប៉ុន្តែខ្ញុំចាប់ផ្ដើមប្រើសាប៊ូខ្ញុំស្បែកខ្ញុំអត់ស្ងួតទេបងបងណាហើយនេះលាងទឹកមកហើយសំខាន់នៅពេលដែលយើងលាងទឹកណាពេលដែលយើងលាងទឹកបងប្អូនគឺជ្រះល្អមិនធ្វើឲ្យស្បែកបងប្អូនមានអារម្មណ៍ថានៅល្អិលល្អិលណាសាប៊ូខ្លះយើងដោះប្រើឲ្យនៅរៀងល្អិលល្អិលមើលទៅល្អិលល្អិលប៉ុន្តែដោយឡែកសម្រាប់សាប៊ូ VONK នេះគឺជំរះក្អែលបានល្អហើយស្បែកបងប្អូនពេលលាងទឹកចេញគឺអត់ល្អិលទេអញ្ចឹងបងប្អូនដែលចង់សាកបងបងអាចដាក់លេខទូរស័ព្ទបូកទីតាំង2ដបនេះ12ដុល្លារសេវា1ដុល្លារគ្រប់ទីតាំងបងប្អូនណាទូទាំងប្រជាណាចក្រកម្ពុជាអរគុណ។